ឡើងខាលថោះម៉េចប៉ាវៀលអតិអូល្អណាស់មកវីអើយចំលើចង្អុលដៃតែបញ្ជាទៅហើយអើពោះៗតលសីសីបញ្ជាទើបបានល្អណាស់ដោយប៉ាវៀឯងនឹងខ្ញុំអញ្ចឹង តែរថាហើយឯងទៅណាណាដូចជាមិនតាន់មានគាត់ដៃច្បាស់លាស់ទេប៉ាចង់ដើរលេងមើលគេឯងគ្រាន់កែអប់សុកនឹងប៉ានៅម្នាក់ឯងអញ្ចឹងវាអប់សុកហើយបានជាម៉ាក់ចង់ឲ្យកូនកាប្រពន្ធឲ្យឆាប់ឆាប់នឹងណាចាំបាច់តែប្រពន្ធដើរលេងជាមួយពួកម៉ាក់សបាយជាងម៉ាក់តែម៉ាក់មិនចូលចិត្តឲ្យមានមិត្តភក្តិច្រើននោះទេវានាំឲ្យដើរផ្លូវខុសណារដ្ឋានិយាយប្រាប់ម៉ាក់ត្រង់មកមើលសប្តាហ៍ថ្ងៃមានជាពាក់វែកវិននឹងស្រីណាទេហាអូយមិនបានជាកូនសោយណែកុំទៅលេះឡោះនឹងកូនកំងគេផ្ដេសផ្ដាស់វើយខូចពូចខូចអំបោយើងណាស្លាប់បាយម៉ាក់នៅតែមិនទុកចិត្តកូនទៀតណែកូនសពថ្ងៃដូចជាព្រះនៅក្នុងវិហារអញ្ចឹងម៉ាក់កុំព្រួយតែកូនថាអត់គឺអត់ហើយកូនចេះប្តេះផ្ដាស់ទេម៉ាក់បើអញ្ចឹងក៏ស្រួលហើយរឿងដែលម៉ាក់ប្រាប់ឯងពីថ្ងៃមុននោះយ៉ាងម៉េចទៅហើយប៉ានឹងម៉ាក់ចង់បានកូនប្រសាខ្លាំងណាស់ទៅហ៎យកមកចងជើងឯងបន្តិចកុំឲ្យប៉ិនដើរលេងពេកណាសពថ្ងៃកូនដើរលេងខ្លាំងណាស់ទៅហ៎បានជាលោកប៉ាចង់ចងជើងកូនមិនតន់ណាស់ណាទេតែម៉ាក់ចង់ឲ្យកូនគិតគូរឲ្យហើយម៉ាក់ដូចជាពេញចិត្តនឹងកូនគេខ្លាំងណាស់ហើយមើលទៅឯកូនចង់នៅដើរលេងឲ្យបាន2 3ឆ្នាំទៀត2 3ឆ្នាំទៀតទាល់តែគេហៅតាទៅហីគេអាយុប្រហាក់ប្រហែលនឹងឯងម្នាក់ម្នាក់មានកូន2 3រួចទៅហើយកូនឯងបែបចង់ឲ្យម៉ាក់ស្លាប់ទៅដោយគ្មានចៅហៅនឹងគេហ៎ដឹងស្អីទេម៉ាក់ណែព្រមតាមម៉ាក់ឯងទៅណាកូនគេនោះសមនឹងឯងណាតម្រេះក៏មានរូបក៏ស្អាតសម្បត្តិទ្រព្យក៏មិនខ្វះដែរកូនទៅមើលគេម្ដងទៅខ្ញុំមិនបាច់ទៅអីទេបើប៉ាម៉ាក់ពេញចិត្តទៅហើយនោះតែកូនសុំតែម្យ៉ាងធ្វើម៉េចឲ្យគ្រប់លក្ខណៈជាស្រីតិចលោតតែកំបុតស្លឹកតិចមកខាងបាត់កូនដៃមួយកូនអត់យកទេជំរាបម៉ាក់ឲ្យហើយណាថាកូនអត់យកទេអត់យកទេម៉ាវាមានពិនិត្យមើលកូនប្រសាយើងទេតិចបាត់ស្អីស្អីដូចវាថាទៅកូនឯងទៅពិនិត្យខ្លួនឯងទៅណាកូនមិនទៅទេតែកូនទៅទោះមិនចេះចប់ទេហើយកូនសំប្រកុលជូនលោកប៉ានិងម៉ាក់សម្រេចទៅចុះកូនសំទៅដើរលេងសិនហើយអនណាស់ក្ដាមឯងម៉ាម៉ាអ្នកប្រុសរងទៀតរងទៀតអូទៀតហើយអូយអាយចៅអូឡប់ឡប់អំជុំដាក់លប៉ាអឺម៉ាក់ម៉ាក់តាំងចេញមកពីណាហ្នឹងហ្នឹងបែបមកពីផ្ទះកូនប្រសាហើយមើលទៅអូមាននំអីមកស្បោងផងហ្នឹងបែបយកទៅផ្គាប់ចិត្តកូនប្រសាហើយមើលទៅកូនឈួតម៉ាក់ទិញពីផ្សារមកអន្តាហ្នឹងបែបផ្សំពីផ្គាប់ចិត្តគេតិចដឹងហើយម៉ាក់អូសោមហ៎អ្ហ៎ម៉ាក់
ឯងចេះប្របាច់ប្របោចច្រើនណាស់ឥឡូវហឿងហើយស្រែកបាច់អស់ហើយម៉ាក់មានតែឯងមួយគេក៏មានតែកូនស្រីមួយដើម្បីកុំឲ្យចំណែនគ្នាយើងក៏ព្រមព្រៀងគ្នាទិញកូនវិឡាតូចល្មមឲ្យឯងរស់នៅពីរនាក់ណាកុំទិញអីម៉ាក់ផ្ទះយើងធំប៉ុណ្ណាប៉ណីគ្មានមនុស្សនៅផងបើគេមិនតាមយើងរស់មួយទៀតបើម៉ាក់រស់មិនបានទេទុកឲ្យកូនរស់ខ្លួនឯងស្អប់ណាស់មិនតាន់អីផងចង់កាច់យើងទៅហើយមែនរឿងកាច់គ្នាទេកូនស្ដាប់ម៉ាក់និយាយឲ្យចប់សិនផ្ទះនោះជាន់ក្រោមមានបន្ទប់តូចមួយល្មមប្រពន្ធកូនឯងធ្វើបន្ទប់ពីគ្រួជំងឺក្រៅបានណាណាអាចប់សិនម៉ាក់ម៉ាក់មានប្រសាសន៍ម្ដងទៀតទៅមើលកូនដូចស្ដាប់មិនតាន់យល់ទេនេះពីគ្រួជំងឺយ៉ាងម៉េចកូនឯងមិនតាន់ដឹងទេប្រពន្ធកូនឯងនោះអនាគតជាដុកទ័រណាមកដឹងថាធ្វើប៉ែនខ្ញុំមិនយកទេស្អប់បំផុតប្រពន្ធធ្វើប៉ែនមិនអញ្ចឹងកូនបានប្រពន្ធធ្វើប៉ែនល្អណាស់ណានាងមិនមែនប៉ែតូចតាច់ណាគេជាដុកទ័រផងណាដុកស្អីក៏ដោយឲ្យតែស្រីធ្វើប៉ែនស្អប់ទាំងអស់ហ្នឹងដុកទ័រហ្នឹងស្អប់ជាងគេតែថាមិនបានជាឯងនិយាយត្រឡប់តលិនអញ្ចឹងពីដើមហ៎ឯងនិយាយប្រាប់ប៉ាថាចូលរៀនបើជាបណ្ឌិតប៉ាខំតែសុបាយចិត្តដល់ប្រឡងចូលសេដ្ឋកិច្ចក៏ប៉ាខ្ជិលជំទាស់នឹងបំណងរបស់កូនដែរតែក្តីប្រាថ្នារបស់ប៉ានៅតែសម្រេចដដែលមានពេទ្យម្នាក់ប្រចាំគ្រួសារប្រៀបដូចជាមានឱសថពិសេសមួយជាប្រចាំដូចនោះដែរបានកូនប្រសាទដុកតអញ្ចឹងណាប៉ាសុបាយចិត្តណាប៉ាកុំអាសុបាយប្រយ័ត្នតកូនប្រសាលោកប៉ាធ្វើឲ្យលោកប៉ាខកចិត្តទៅមិនខកទេកូនពោះម៉ាក់ជឿថានាងនោះពិតជាមានចិត្តគំនិតល្អណាស់ប្រយ័ត្នវាមិនដូចម៉ាក់គិតណាចំពោះកូនតែធំមិនបានផៃដុំតែអញ្ចឹងដែលថាប្រយ័ត្នធ្វើផ្ដេសផ្ដាសខូចពុយអម្បូររបស់ប៉ាណាឯងត្រូវតែរៀបការការអីការទៅតែកូនសុំច្បាប់ដើរលេងមួយខែទៀតសិនតែកន្លះខែបានហើយព្រោះសបត់ការបោះរួចហើយកន្លះខែគ្រប់គ្រាន់ហើយកូនអាណិតប៉ានឹងម៉ាក់ណាប្រយ័ត្នការហើយបាត់មុខប្រពន្ធមួយម៉ោងមិនបានវើយប៉ាបែបធ្លាប់អញ្ចឹងហើយមើលនេះម៉ាក់នេះសបត់ការអើហៅបំបានហៅទៅស្រីចិត្តឯងទេស្រីកតិចអើនាងព្រៃកុំមកឡងខ្ញុំទៀតកូនកូននាំគ្នាយកសភៅភូមិវិជាចាញ់មកហើយបើកនៅទំព័រទី15នេះអត់ចាំផងមើលសិនហ្នឹងមើលតែចាំរដ្ឋាសភាដល់ពីក្បាលម៉ែវិញចៅចៅលើសភៅរកឃើញហើយណាកូរដ្ឋាលើសភៅខ្ញុំខ្ញុំ
ណាស់ហើយឈប់មាត់ទៅកូនប្រហែលរដ្ឋាច្រឡំមែនហើយបិជាដាបើគេមានបំណងលួចមែនគេមិនមែនយកមកឲ្យឯងឃើញទេរៀនជាមួយគ្នាវាតែងតែច្រឡំម្ដងម្កាលអញ្ចឹងហើយរដ្ឋាគ្នាឃើញឯងធ្វើលំហាត់ហើយមុនគេមិនក៏ឯងមិនយកទៅដាក់ភ្លាមចាំដាក់ក្រោយបិជាដាអញ្ចឹងមកពីគ្នាអញ្ចឹងគេតិចអាធ្វើមុខដូចក្រូចសោចណាខ្លួនឯងមិនដឹងទេបានប៉ុនទុកលើគ្នាម្ដងអបិទមាត់អញ្ចឹងទេបានចឹងរដ្ឋាឯងសឹកចិត្តចាញ់គេរហូតទៅហ្នឹងហើយពួកខ្ញុំលឺប៉ាម៉ាក់និយាយថាចាញ់បានជាព្រះឈ្នះបានជាមីអញ្ចឹងហើយបានជាខ្ញុំឲ្យគេឈ្នះចុះអមកហើយជប់មាត់ទៅអណរដ្ឋាពីអ្នកនោះឡើងទៅទៀតម៉ែណាអកតេតេបើខ្ទួយចឹងអង្គតគេកូនចាងបានសាលាគ្មានចេះខ្លាញ់ណាទេចាំមើលថ្ងៃណាមួយធ្វើយំស្មាម្ដងនំតគេចេះអបចោចទេតោះទៅលេងខាងក្រោយវិញគ្រូទាយថាវិជ្ជាដាជាប្រពន្ធខ្ញុំទៅថ្ងៃក្រោយដូច្នេះហើយបានជាខ្ញុំបន្តបតនឹងវិជ្ជាដាជប់ជេរខ្ញុំទៅហត្ថលេខារដ្ឋាអនាគតប្តីវិជ្ជាដាមនុស្សឆ្លើយមនុស្សថោកទាបលេងអីនេះអ្នកគ្រូស្គាល់ច្បាស់ណាស់អសរនេះមិនមែនអសររដ្ឋាទេម៉ែណាអ្នកគូអសរហ្នឹងមិនមែនអសររដ្ឋាទេវិជ្ជាដាកូនឯងបញ្ញត្តិខឹងថ្ងៃក្រោយមានរឿងអីសួរអ្នកគ្រូសិនណាវិជ្ជាដាហ្នឹងកាញ់ឯណាគូហៅរដ្ឋាហ្នឹងឯងកូនស្រីគេមិនដែរឲ្យធ្វើអញ្ចឹងទេណែវិជ្ជាដាឥឡូវកូនខុសហើយទៅសុំទោសគេទៅចាំអ្នកគ្រូស្រាវជ្រាវរកសិស្សខិលនឹងមកអប់រំឡើងវិញណាសាមគ្គីគ្នាឡើងរៀនជាមួយគ្នាមិនត្រូវតោះតែងគ្នាអញ្ចឹងទេអាតកូនចាងវ៉ាងគ្មានខ្លាញ់នគរត្មងរដ្ឋាឈប់ខឹងនឹងវិជ្ជាដាទៅណាបាទអ្នកគូនាងមិនចាំកន្លែងហ្នឹងសិនណាចាអ្នកគូអូនជួយគូជួយអ្នកគ្រូថ្នាក់នេះទៅថែមសិស្សស្រីម្នាក់ទៀតឯងជាម៉ាសឺមករកកន្លែងនាងអង្គុយផងនាងទៅមកពីខេត្តមិត្តយើងខាងនារីជួយរកកលាគ្នាយើងអង្គុយម្នាក់ទៀតបានទេតោះពួកខ្ញុំអង្គុយដល់តែ3នាក់ចិត្តតោះរដ្ឋាអង្គុយតែ2នាក់នោះអង្គុយចិត្តម៉ាសឺឯងទៅវាស្រួលផងគ្នាទៅមកពីខេត្តក្រែងជួយពយល់អីអីណាហើយឲ្យនាងអង្គុយជាមួយរដ្ឋាឯងចុះក្រែងនាងមានការខ្វះខាតអីជួយណែនាំនាងផងបាទនាងចូលទៅចាស់តុកមានស្រួលបួលអស់ហើយចាស់អរគុណអ្នកគ្រូច្រើនណាស់អូយអូយអូខែស្អាតណាស់នេះភ្លឹកអត់មើលឃើញហើយម៉ាសាម៉ាសាមិត្តថ្មីយើងដល់ហើយអឺ
mày tiết mày mình chúng nó chúng nó chúng nó đây chúng nó tư mày mình chúng nó tư chăm mày tiết chị hỏi chúng nó cái qua chúng nó cái đó ê mà sao thôi chúng nó nhầm ấy mà sao ban mất mày lọp sợi tê o liên cho mong nè ai chả na mày mình tìm nó mất để đi những chỗ quay cho mũi phong thôi. Mà tăng nhom chăng chăng mà mong nang coi tóc nó tay. Nó chỗ thật nó thật kiến đấy. Tê. Bộ na cắt chỗ nó. Ê, cái lại xem đang gạt đó. Tê, cái lại là thay coi nóng tê. Thôi chỗ tê. Cái lấy xong khéo quỳ một lấy mấy chế mày em quỳ chìm tiền mà rồi đi khôi mấy đứa lọc qua cái đấy nè công khách bọn na hỏi ma dê từng quỳ cái lấy đang mấy nhá mà đồ ma dê nè ma dê xong khnía đúng không nè quỳ dương cùng trên dây lên đây đây mày dặn kì chế niêng nó cá chứ à bài lọt qua cái ấy bạn đừng thật kì cá nhé nè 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 phật nhóm uổi nè chờ lo rồi nhóm nè mà ra nè uổi nhóm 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 giờ ta khốn ai nữa quạt cá chứ mà rò nó mình rò mà đá đi lại thò mà đá bộ ai này nó cười nấy con hiếm mật dương thằng óc nía là nam mình toàn bong lôi kì lá chắp vô mà bong phật khai nick trong ở tụi lên bong lôi ơi giật đi ca còn lang bự đó bong lôi ơi đã ชื่อนามตอนบ้องบ้องมันชื่อนามตอนบ้องให้ชื่อนึงเด้อแม่งมึงแม่งมันยิงจะมาชื่อมันบ้องให้นึงเหรอบ้องให้ตั้งโอ้อดเลยเด้อรัฐาเอ้ยบ่มีลุยบ้องให้พี่พองเด้อจังสิให้มาน้องตะมอนน้องดังคูนายพระจนะฮะจะตะบ้องพี่พองแน่ล่ะจนะกุมใจนอนซาโจล้างพยาคือยอสาวอ่ะเอาแม่นเอ้ยยิงได้ลูกเฮ้ยนิ่งกระติกอ้าวนี่เอาไอ้บ้องเอาไอ้หอกให้ตะมอง อันนั้นยังไม่ช่วยจัดเอามาเสิร์ฟพ่อปู่ยิงสมรูปทอนมะเนี่ยมาสลักมะเนี่ยมาสลักดำใบถือกัดปลิวไปเลยนี่นะเด้อเก๋าเอาเกี่ยมยินยัดเสียเกี่ยมได้ยังมาดูได้นะเกี่ยมมาได้นะเนี่ยมาเลยมาเนี่ยเตี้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 ยเตี
ាមែនណាគ្មានរូបថតយើទៅធ្វើការអត់បានប្រឡងតិចថាខ្ញុំមិនបានប្រាប់ហ៎រចនាវិជ្ជាហ៎ទៅពីសัญลักษณ์ស្អាតដែរតាហំតែដូចមកទេខ្មាំងគេទាតែមួយសัญลักษณ์ឯងឲ្យដល់ទៅពីអូប្រហែលជាចង់ទុកជាអនុស្សាវរីយ៍អញតាមិនខេកចង់បានអឺ
chào là hời. Mấy con mà nơi không sợ phơi tiết. Bây sạch. Nhiên kịch tích á. Rạ thá. Bạn mẹ. Con chút mặt được tìm mà ôm anh tích nè. Bạn. Con clip đẹp sân. Là liên đặt là này cái lưu lưu cái sai cái sắp mấy nè nó cái sai được ai nè mình mến mong sắp ra tí nè phá thân kia chết kháng khu máu bởi dân có đạt toàn là cắm chúng toàn mongใครมึงเนี่ยไอ้เจ รัฐาคนไอ้อะไรเห็นหมดทอมดักหมักพ้องเหรอหมักเต้เหรออาเพย์ตัวไอ้คนพ้องคนขมิ้นแบบน้องเต้ตั้งปัดคนระเบิดระเบียดเต้มาบานหายคนปรับหมักมาเมื่อก้มสัวคลุ้นเหรอรือมวยก็มีเหืองไอ้กาหายก้นจะไปจะไปปีป้าหนึ่งมะคันยามไปจะมวยจูนเปียกเกวิ้งเต็มมะจูนเปียกเกวิ้งฝืนจังมันกาดเต้ตกมุกตกมอดไอ้ป้ามะก่อนไอ้พ้องนะแน่ก้นจมกูดยามไปจะมวยแบบปนฉันจึงยำจะมวยป้ามะเตี้ยตีดมีใช่เต็มฮะปะดาวอย่างเนี้ยมันราเธอแต่ได้แล้วใบเยาะปะปนมันเธอมาอย่างยำจำใบเยาะตัวไอ้เยอะเอาลูกใบเกลือตะหมองนี่ป้าคนไอ้ก่อนจังใบตัวแต่มะสลอปตัวไหนตื้อบานฉันคนไอ้นี่กัดบานนะไอ้เต้จำหมั่งเต้ปิคูนั่งปุกมาได้เก้มาเต้ยำใบนะก้นมาก้นก็มุ่งจริงเบาไอ้หลงก้นก็มุ่งจริงเบาไอ้ก้นฮะสะอาดได้จ้าเพียงนี้ขันติกีตะก้อนแม่เอาติกีนเทียนเทียนโยนเทียนเซ็งเทียนคนดักโป่งดูออกไปจะเป็นเจ็ดกลางเอ้ยกระทะมาเปะใส่กอยโกนกับมอมตะโกนมาไอ้ปุ้นคนไอ้เป็นเจ็ดดาวเอาติกีตะก้อนมาไอ้เอาติแผ่นเทียนในเกวิ้งตะก้อนฮะโอ้ยลมอาดะลมอย่ามือหยุบนะเขี่ยหัวไม่ออกไหนเออลมอ
សូមឲ្យសម្លាញ់បានកូនមួយឆ្នាំពីរចំណៃចំណុកម៉ាក់រៀបចំរួចអស់ហើយហើយប្តីកូនទៅស្រស់សោបតាន់នៅក្តៅណាកូនចាំម៉ាក់គាត់នៅក្នុងបន្ទប់ទឹកឯណោះម៉ាក់អើដល់គេចេញមកហើយគេទៅញ៉ាំភ្លាមណាកូនចាចាំម៉ាក់ហើយគេយ៉ាងម៉េចបើគេមិននិយាយរកខ្ញុំមកម៉ាក់ផងចុះលោកប៉ាអញ្ជើញតាណាប៉ាកូនមានការអញ្ជើញទៅមុនហើយអូអឺណែរដ្ឋាប៉ាទៅហើយណាកូនបាទលោកប៉ាវិជិតាចាប់ប៉ាទៅហើយម៉ាក់ទៅវិញហើយកូនឯងនៅតែពីរនាក់ត្រូវចេះស្រឡាញ់គ្នាកុំទាស់តែងគ្នាណាកូនចាំម៉ាក់ឯកូនប្រុសហ៎ត្រូវចិត្តមហូបមហាយ៉ាងម៉េចប្រាប់ប្រពន្ធទៅណាបាទម៉ាក់ម៉ាក់ទៅវិញហើយណាចាណែកូនគេចេះបណិបណៈប្តីណាស់មិញម៉ាក់ឃើញបេះសាច់នេះសាច់នោះដាក់ឲ្យកូនឯងម៉េចញ៉ាំបាយមួយប្រពន្ធឆ្ងាញ់ជាងញ៉ាំជាមួយប៉ាម៉ាក់ទេឆ្ងាញ់ម៉ាក់អាដាកូនឯងត្រូវចេះបំរើប្តីឲ្យបានត្រឹមត្រូវណាចាំម៉ាក់ម៉ាក់ទៅហើយម៉ាក់ទៅហើយណាកូនអើប៉ាទៅហើយណាដល់បានសុខសប្បាយប៉ាលោកប៉ាណែម៉ាក់ទៅឯណាThank you.
Tí chứ. Nà. Ố, cà nam à. Bạn. Nè, thiếm chạy kịch ca ở đánh nhá. Bà. Cà nam anh, trái tử thua kịch ca nè kháng krom nì chọc. Bà. Kịch ca kháng lứa. Túc ai bộ phân khiếm. Chỉ nè thua tử chọc. Công lăng tử kháng lứa ở sọ. Lưu đấy. Bà. Ố, nè, vì ông ta có mãn bởi trong chùm nánh mình nằm bao toàn của ông ta mong tới xong lo sao bằng năng hai nó thập rai tiền mà đoàn tì mình toàn thông nhạc phong dạ
គាត់នេះចង់កាច់ផងឯងមិនអីទេគាត់ឲ្យគាត់ឯងពាក់ម្ដងទៀតកុំឲ្យធ្លាសឆ្លាតទេធ្វើតលតែបាត់ឆ្លាតនឹងទឹកដីទៅប្រៃហើយបាទជាប្រសាទឹកដីចឹងកោតអ
ប្រញាប់ទៅផ្សារទិញអីទៅផ្ទះប៉ាម៉ាក់គ្នាផងអត់បានអីខ្លាចណាស់តាំងពីកាលវិញម៉ាំដែរតាន់ម៉ាំសោះសត្វតែចាញ់មិនម៉ាំអត់ទៅយ៉ាងនេះប្រយ័ត្នធ្វើគ្លីនិកធ្លាក់ខ្មាស់គេណាតាមយថាកម្មគ្នាចុះអឺគ្នាតែណាคนไหนยังไม่นั้นฮิคนไหนสอนมันใครทําไปตะปุ๊กชูเนียงพ้องตะปุ๊กยืนนี่ตะเจ๊ฉับได้ตะกาติ๊กนี่เชิญจังស្រួលបន្តិចទេកូនចាំមកកូនបានស្រួលហើយកូននេះវាយ៉ាងម៉េចចេះតែអៀនអៀនគ្នាអញ្ចឹងมันไอ้เต้มาไอ้กอนซ้ำสังอมเก่งตักบ้านนายมาปีกอนเยี่ยมอดมังเงยปีหยบแมงพองตักจังโกนติดดังอ๋อเต้มาจังสังอมเก่งเจ้าหนาអោប្រពន្ធកូនអញមានផ្ទៃពោះហើយណាម៉ាក់បែបចង់បានចៅណាស់ហើយយីកូននេះចេះសួរម៉ាក់អញ្ចឹងកើតមែនអូយអូយ៉ាងមិនទៅហើយម៉ាក់វាអត់អីទេប៉ាវាយើងចិត្តបានចៅហើយប៉ុន្តែកូនយើងវានៅតែអៀនអៀននឹងគ្នាមើលផានឹងម៉ាក់
ឯងមកពីសូវៀតពីកាលគ្នាមកកន្លះខែហើយរវល់ពេកមិនបានមកលេងនឹងឯងអឺនាងនោះត្រូវជាអ្វីនឹងឯងអូនាងនោះហ៎នាងនោះត្រូវជាបងស្រីគ្នាអូបងឯងធ្វើពេតមែនទេវិញមិនឯងដឹងថ្ងៃមុនណាគ្នាទៅពេតរុស្ស៊ីទៅសួរមិត្តភ័ក្ដិម្នាក់ឈឺអឺគ្នាឃើញដូចជានាងហ្នឹងអត្រូវហើយនាងជានិស្សិតប៉ែតទៅតានៅប៉ារុស៊ីចុះឯណាពុនខ្លួនគ្នាទៅមកដល់ស្រុកខ្មែរភ្លាមឬថាឯងទៅរៀបការគេទៅរៀននៅបរទេសបានតាហើយ3ឆ្នាំទៀតទៅមកវិញទៅពីកាលតាំងពីកាលឲ្យបានមួយខែម៉េះគ្នាប្របាក់បាយទឹកពេកទៅយកប្អូនស្រីមកនៅជាមួយអឺគ្នាកោតឯងហើយទៅការរួញបដ ாய் ឲ្យប្រពន្ធទៅកើតវិញទៅខ្វល់អីនៅម្នាក់ឯងនឹងហើយស្រួលដាកេះគៀវអ្នកបរាស្អែកនេះឯងមិនញ៉ាំបាយជាមួយគ្នាម្ដងណាមិនអីទេក៏ឯងខ្ញុំសូមសរសើរហើយដែលអ្នកនាងប្រកាន់យកមុខវិជ្ជានេះបានហើយចំណែកខ្ញុំវិញឃើញតែឈាមបានផងបាទដោយតែលោកគ្រប់គ្នាតើបានអ្នកណាព្យាបាលជំងឺកាលមុនគ្នាទៅស្រុកគេឮថាឯងបំរុងចូលពេទ្យចុះឥឡូវយ៉ាងម៉េចបានជាខ្លាយទៅជាកម្មាភិបាលសេដ្ឋកិច្ចទៅវិញចុះប៉ែតធ្វើអីទៀតបងប្អូនស្រីគ្នាគេចូលទៅហើយនោះចេះរៀនជាមួយហារៀនជាមួយមិនស្រួលព្រោះគ្នានាំមកឆ្លោះគ្នាទៅវិញទេណាគ្នាខ្ជិលរៀនយូរពេកទន្ទិញលសុងប៉ោចប៉ោចតំឡងប្រពន្ធគេដេញមិនបានចំជាឈួតមែនចុះឥឡូវគេទៅបរទេសបាត់ទៅហើយខ្លាយរំខានអ្នកណាទៀតឥឡូវនេះគ្នាគ្មានរំខានអ្នកណាទេមានតែគេទេរំខានគ្នាអ្នកណារំខានឯងហើយគ្មានអ្នកណាក្រៅពីកូនសិស្សប៉ែននោះទេមានកូនសិស្សម្នាក់នៅលើផ្ទះដូចជាមានព្រាយទាំង8ទឹះចាំសូត្រធម៌បណ្ដាក់គ្នាអញ្ចឹងរអូដេញមិនលក់ទេបូរ៉ាអើយអូឯងចង់បានសិស្សប៉ិនម្នាក់ដូចគ្នាអញ្ចឹងដែរចង់បានដែរព្រោះគ្នាឈឺច្រើនណាន ៅចាក់ឆ្នាំឲ្យបារាចុះខ្ញុំទៅផ្ទះម៉ាក់ហើយខ្លាញ់ម៉ាក់ប៉ាចាំមើលផ្លូវជំរាបសួរណានីចាជំរាបសួរខ្ញុំដឹងថាណានីនៅផ្ទះចេញចា
ទៅខ្ញុំសូត្រមកពីព្រឹកព្រោះថ្ងៃនេះជាថ្ងៃអាទិត្យផងកុំតែចាំលោកកុំអីខ្ញុំទៅលេងផ្ទះប៉ាម៉ាក់ខ្ញុំបាត់ទៅហើយអូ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 ម៉េចលោកឈឺខ្លាំងហ៎បាទបាទអត់ទេអត់ខ្ញុំអាចជូនណានាងទៅផ្ទះប៉ាម៉ាក់ណានាងផងបានទេចាស់មិនអីទេបានជិះច្រកថាមិនទៅហើយចំពោះលោកខ្ញុំសូមផ្អាកចាក់ថ្នាំសិនចឹងព្រោះលោកចាក់យូរថ្ងៃហើយអូយអាណិតខ្ញុំផងទៅនៅនាងសពថ្ងៃខ្ញុំរស់ដោយសារតែជាតិថ្នាំទេកុំអីខ្ញុំដើរមិនរួចទេនៅនាងខ្ញុំមិនដើរឃើញលោកដើរផងឃើញតែជិះឡានរស់តែថ្ងៃសំចេញឡើងអឺណានាងប៉កែកផ្លែងស្ងួតមែនត្មងខ្ញុំមានរឿងមួយចង់និយាយជាមួយណានាងបន្តិចលោកមានរឿងអីអឺខុសតោះយ៉ាងណាសូមណានាងកុំប្រកាន់ណាចាំមិនអីទេលោកខ្ញុំពុំគួរនិយាយរឿងនេះជាមួយណានាងទេតែខ្ញុំទប់ចិត្តមិននិយាយជំរាបណានាងមិនបានសូមណានាងមេត្តាអភ័យទោសឲ្យខ្ញុំផងគឺខ្ញុំស្រឡាញ់ណានាងបើខ្ញុំចូលទៅដឹងណានាងថាម៉េចដែររឿងនេះមិនមែនសម្រាប់លើខ្ញុំទេព្រោះខ្ញុំមានប៉ាម៉ាក់ការវៃវៃសូមលោកសួរបរដ្ឋាចឹងអូខ្ញុំបានស្នើរដ្ឋារួចហើយតែថារឿងអ្វីអ្វីសម្រាប់លើណានាងសំតមកខ្ញុំគេមកប៉ឹងឲ្យជូនទៅផ្សារអាលោកចេញទៅវិញចុះបាទខ្ញុំជំរាបលាសំណានាងកុំបដិសេធណាខ្ញុំលាសិនហើយខ្ញុំលាចាណាណាណាដាពួកម៉ាក់គាត់នោះអីគេមកធ្វើអីគេមកចាក់ឆ្នាំក៏ដូចជាមកចាយចង់គ្នាដែរគ្នាបណិតមើលតើគ្មានឃើញឈឺអីសោះចេះតែធ្ងោមិនបាច់ថាឈឺនេះមិនបាច់ថាឈឺនោះឈឺមិនចេះចុះតែទីបំផុតឈឺជំងឺបែកដងដែលសាគ្នាគួរចង់ស្អាតណាស់អញ្ចឹងចាអត់ដល់ឯងមកគិតចែកកែគ្នាលះហត់អីយ៉ាងម៉េចមិនស្រួលចែកបន្ទប់គ្នាទៀតពីណាឯងគិតមើលចេះតែប្រាប់ឲ្យគាត់ស្អីគេមិញនោះថាគ្នាជាប្អូនស្រីរបស់គេឲ្យឲ្យគាត់នឹងមកញ៉ាយឯងអគេថាប្រពន្ធគេទៅបរទេសតាំងពីការរួចបានមួយខែពីណាឯងគិតមើលនិយាយធូរលហើយគ្នាសង្ស័យតែគេមានអនាណ័យទេពិបាកស្មានដែរអតាមគ្នាមើលតែគាត់ដូចជាស្រឡាញ់ឯងណាស់មែនទេអដាគេដើរទៅណាមកណាមិនដើរដល់អត់ដំណឹងនោះទេថ្មីត្បិតតែគ្នាហើយនឹងគាត់មិននិយាយរកគ្នាក៏ដែរអភីណាតាមគ្នាស្មានគ្មានថ្ងៃរួមផ្លូវជាមួយគ្នាទេមានតែថ្ងៃបែកគ្នាតែប៉ុណ្ណោះអបើឯងឡើងប្តីគេជឿថាឯងមិនម៉ាយច្រឡំធំម៉ាយធម្មតាទេភីណាការឲ្យលែងគ្នាជាពាក្យមេម៉ាយមិនរួចទេណាយឈប់គិតពីរឿងអបមង្គលនឹងតែមកតែផ្សាយទៅផ្សាយទៅផ្សាយទិញអីអឺទិញសភៃណាបណ្ណាគាររត់សភៃមកច្រើនណាអញ្ចឹងតែក៏តែអបាឯងឥឡូវដូចជាជន់តែងថាចាញ់ដើរអាចក៏មិនដោសក់ក៏មិនសិតដែរ
មិនបាច់ច្រើនទេតោះឯងបន្ទប់ទៀតអូអ្នកបងស្រីបងគេមកដល់ហើយអូនត្រឡប់ទៅវិញចឹងដើម្បីកុំឲ្យគេសង្ស័យមកលើយើងណាហើយអូនសង្ឃឹមទុកទេស្អែកយើងជួបគ្នាទៀតណាកុំផអូននេះតែផអូនប្រយ័ត្នអូកំភៃណាស់ប្រលឹងបងមិនផអូនទេអូនលាសិនណាបងមកជូនអូនទេស្អែកជួបគ្នាស្អែកជួបគ្នា
บองใส่ไอ้มันเป็นยังประธานไอ้ไม่ก็ประดอยเนี่ยนิ่งชีสิโครตึงโยบัตรเรียนจังมาต่อคอยช่วยมันใช้ตกจับจากเชียงจ้ามันกูนะเอาเนี่ยนิ่งชีมาโตจังเต้ลานเมียนไม่ก้มจุนโลแต่เมียนขู่ทนายตื้อมันมีบ่อหายเต้ตอนเชียงเนี่ยนิ่งชีลังลานเนี่ยประมาณกูมาหอยบ้างស្ដីអ្នកនាងចាសស្ដីលើប្រថាពឹងខ្ញុំមកទទួលអ្នកនាងពួកគេចោតវល់យកម៉ូតូទៅធ្វើសុំជួយមកចាไม่ตื้อเรื่องในขยมสนายอยู่บ่ปิดทางไงมนนุ้งในนี้ทำไม่ได้จีเรื่องไอ้ลองขยมดูจิบเล็กกะหายนี่เรื่องในขยมจองสนาสดายแต่ดังนู้ไอ้อ๋อเรื่องนั่งแต่ขยมมันตอนสำหรับจัดบ้านเต้เลยพวกขยมในเรียนขยมปมจองไอ้จบจมเปียกน้องเรียนนู้ไลខ្ញុំមានតន់បង្ខំចិត្តឲ្យអ្នកនាងរៀបការណាខ្ញុំគ្រាន់តែស្នើចិត្តអ្នកនាងតែប៉ុណ្ណោះឯតាអើកុំឲ្យលោកខកចិត្តដោយសារខ្ញុំព្រោះខ្ញុំមិនតន់ហ៊ានស្មានចិត្តខ្លួនឯងត្រីដែរនៅពេលខាងមុខនេះខ្ញុំគេងមិនលក់ទៀតហើយអត់ទៅលោកខ្ញុំសុំចោះផ្សារមកផ្លាស់ចាជាដាគិតយ៉ាងម៉េចទៅណាអូជំរាបសួរបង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 បាទៗ
ប្រជុំគ្នារៀនព្រោះចិត្តដល់ថ្ងៃប្លង់ហើយអូបាទបាទមិនអីទេអញ្ជើញញៀនទៀតចាស់អបាតើប៉ែអាយធ្វើមុខអាក្រក់ម៉េះបាយប្រចាំនឹងហ្នឹងអាយកុំគិតច្រើនកុំទៅខ្វល់រឿងគេនោះអឺបងសំណាងបងជួយបយោខ្ញុំបន្តិចមើលខ្ញុំដូចជាមិនសូវយល់សោះអឺបងអាយឆ្លាតជាងខ្ញុំប្រលាក់ភ្លើង 50% ខ្លាំងហេតុអីក៏អាចស្លាប់បានបងប្រាប់ខ្ញុំផងមើលបាត់បាត់ពីផ្ទះអាយខោអាពេ
ីបីថ្ងៃហើយមិនឃើញផ្លាស់សោះអញ្ចឹងអាយបាច់ស្រាច់ថាឡើងគេហើយចង់ចិត្តដល់ថ្ងៃគ្នាចេញដំណើរគេផ្ដិតបេះដៃឡើងគ្នារួចឡើងយន្តហោះត្មងកុំឲ្យអ្នកណាអ្នកណីគេឃើញមុខស្រីឡើងប្ដីមិនល្អមើលទេពីណាមកហើយកុំអាចអស់សង្ឃឹមអាដាតាមគ្នាសង្កេតរឹកពីគេគេស្រឡាញ់ឯងណាស្រឡាញ់គ្មានផ្លូវទេពីណាឯងមានដឹងទេពូយឹមទ្វាបានប្រាប់គ្នាថាប្ដីគ្នាបានជួលគាត់ឲ្យតាមដានគ្នាក្រែងគ្នាមានតាក់តងជាមួយនឹងអ្នកណាចុះគេមានដឹងថាឯងសំពួតបានរៀនយកឯកទេសនៅបរទេសទេសំបីតប៉ាម៉ាក់គ្នាក៏គ្នាមិនតន់ជំនាញគាត់ផងចាំតែប្រឡងរួចដល់ថ្ងៃចេញដំណើរចាំជំនាញគាត់ត្មងឯងចាប់បាច់ម៉េះឯងមិនអឡឡៃគេខ្លះទេអឡឡៃរកខ្មោចសេះអីបើគេមិនស្នោះយើងវិញផងចិត្ត2ឆ្នាំហើយដាច់គ្នាទ្រាំព្រោះគ្នាយល់ឃើញថាយើងជ្រុលបានជ្រាបការជាមួយគ្នាទៅហើយគ្នាពុំចង់ឲ្យមានឈ្មោះថាស្រីលែងប្តីឬស្រីប្តីលែងនោះទេទើបខំប្រឹងអត់ធ្មត់សង្កត់ចិត្តតែលទ្ធផលគឺសោកបបាក់ណាស់រឿងឯងវាចម្លែកខុសគេពេកតោះតែកន្លែងវិញសំដោខអាពីថ្ងៃនេះទៅមិនបាច់រៀបចំបាយទឹកឲ្យខ្ញុំទេយ៉ាងគាត់លេងមែនតើហើយតាឡើងអាតាផ្ញើសំបុត្រនេះជូនលើអូអរគុណខ្ញុំមានការទៅផ្សារទៅចេញមុនមកជួយជូនភីណាទៅផ្ទះផងចន្ទនាងចាខ្ញុំអ្នកកាត់មេរៀនពីគេតែមិនបានទៅផ្សារជាមួយអាដាបើខ្ញុំតាដាទុកសំបុត្រនេះជូនលោកខ្ញុំទៅផ្ទះបាត់ជូនណាស់ហើយបានអញ្ចឹងសំចេញណានាងចារៀនប៉ែនបែបយ៉ាប់ណាស់ហើយមែននេះនាងចាមិនស្អីជាអីទេខ្លួនខ្ញុំមួយអ្នកមានគ្រួសារដែលអាដាទេបានយ៉ាប់ណាបាយទឹកណាកិច្ចការក្នុងផ្ទះក៏តែតស៊ូណាស់ទេរៀនកើតលោកស្រឡាញ់មុខវិជ្ជានេះដែរបាទថាស្រឡាញ់ក៏ដូចជាទេកាលមុនខ្ញុំបំរុងចូលរៀនខាងនឹងដែរតែមិនដឹងជាយ៉ាងម៉េចអញ្ចឹងបានជាលោកតឹងប្រពន្ធដុកតែមែនទេរឿងហ្នឹងខ្ញុំមិនបានគិតគូរដោយខ្លួនឯងទេណាប៉ាម៉ាក់ខ្ញុំទេដែលជាអ្នកគិតគូរឲ្យអើអញ្ចឹងលោកមិនបានដឹងមុនថាដារៀនប៉ែទេយ៉ាងម៉េចមានប្រសាសន៍មែនសំបីតែមុខក៏ខ្ញុំមិនដែរបានឃើញផងងាប់ហើយកើតលោកក៏ដឹងប្រពន្ធមិនមើលមុនពេលរៀបការកើតដែរចម្លែកណាស់ទៅខ្វល់អីបើប៉ាម៉ាក់ខ្ញុំមើលជួសហើយគិតតែរៀបការមិនទាន់ស្គាល់មុខគ្នារស់នៅជាមួយគ្នាកើតដែរណាអអមានអីដោយតែគេរិចឯងអញ្ចឹងមានតែស្រឡាញ់គ្នាលើសពីគេផងខ្ញុំនិយាយនឹងជាការពិតណាអានឯងនិយាយអញ្ចឹងអាបានមានជំនាបលោកពីកម្រងការក្រោយពេលប្រឡងចេញទេហ៎ប្រពន្ធខ្ញុំមានរឿងអីលាក់នឹងខ្ញុំនៅនាងមេតាប្រាប់ខ្ញុំផងបានទេខ្ញុំមិនហ៊ានជំនាបលោកទេនាំតែមានរឿងតតែងគ្នាខ្ញុំចង់ជួយនាងតើថ្ងៃណាខ្ញុំអាចជួយនាងបានទេចា
ាំថ្ងៃប្រឡងហួយបើអញ្ចឹងថ្ងៃស្អែកមែនទេចាអឺប្រឡងចប់អស់ហើយនាងមានសង្ឃឹមណាស់ទេណាចាសង្ឃឹមតាច់តាច់ដែរអចុះអាដាខ្ញុំយ៉ាងម៉េចដែរហាគេអត់ជំរាបលោកទេអគេប្រាប់ដែរតែខ្ញុំមិនអស់ចិត្តចង់សួរនាងបន្ថែមសំជិញចាអូលោកត្រូវការពិសាយដែរបានណែក្រែមសដា2លុកឡាអង់គ្លេស1បាទបាទតាមខ្ញុំស្មាននាងប្រហែលជាដឹងរឿងខ្ញុំច្រើនណាស់មែនទេចាច្រើនមែនអូនាងប្រាប់ខ្ញុំមកមើលតើប្រពន្ធខ្ញុំមានរឿងអីលាក់លៀមនឹងខ្ញុំទេខ្ញុំមិនហ៊ានជំរាបទេគេដឹងគេជេរខ្ញុំស្លាប់ហើយខ្ញុំមិនទៅផ្ដាស់និយាយប្រាប់គេថានាងជាអ្នកនិយាយនោះទេណែអីឡៃខ្ញុំសុំសួរលោកតាច់ចាតែលោកស្លាញ់អាដាទេហ៎អមកនាងសួរមានរឿងបានជាខ្ញុំសួរណែមានរឿងអីទេបាទបាទសំឡេងតើលោកថាម៉េចទៅចង់លេងខ្ញុំចាតាមបំណងរបស់គេចឹងបានគេយកប្តីទៀនចុះខ្ញុំមានតែខ្វះប្រពន្ធឯណាបានសេចក្តីថាឡងមានប្រពន្ធទៀតមែនទេហេគ្មានសោះខ្ញុំជឿទេប្រពន្ធគឺជាស្រីម្នាក់ដែលបានរៀបការជាមួយគ្នាត្រឹមត្រូវបើគ្រាន់តែបដាឬជួបម្ដងម្កាលគឺគ្រាន់តែជាស្រីប៉ុណ្ណោះมันអាចខ្លាចទៅជាប្រពន្ធបានទេអូណ៎នាងប្រពន្ធខ្ញុំគឺចង់លែងខ្ញុំមែនអឺមិនមែនតើលោកគិតយ៉ាងម៉េចដែរណ៎តាមចិត្តគេចុះលោកគិតធំម៉េចគេជាដុកតាណាដុកទ័រតាណាមួយនឹងមកដុកទ័រនឹងលែងខ្ញុំខ្ញុំរកដុកទ័រមួយទៀតឲ្យទាស់តែបានបែបគេមានតាក់តងអ្នកណាផ្សេងហើយមើលទៅរឿងនេះខ្ញុំមិនដឹងទេគ្រាន់តែដឹងថាគេសំបុកបានតារៀននៃបរទេសចាំដល់ថ្ងៃគេអាចចេញដំណើរគេសំលែងលើករួចហើយឡើងជន់ហត់ត្មងថ្ងៃនេះខ្ញុំមកញ៉ាំបាយផ្ទះហើយម៉ោង1កន្លះលោកស្រីប្រពន្ធអញ្ជើញដាក់ប្តីផងនឹងដាក់ចង់ឲ្យខ្ញុំនិយាយរមមុនណាដុកទ័រមែនដូចជាបានលោកយូពំសើចខ្លែងម្លេងសោះអាសុខភាពលោកស្របធម្មតាវិញហើយបាទខ្ញុំដឹងគុណនាងមិនភ្លេចទេអារដ្ឋាទៅធ្វើការយូរហើយនាងចាជួយបន្តិចហើយលោកមានការសំខាន់ចង់ជួបគាត់ណាបាទទេខ្ញុំមកនេះមកចង់ជួបនាងតាហាចង់ជួបខ្ញុំប្រហែលជាលោកមានជំងឺបេះដូងទៀតហើយនឹងថាជំងឺបេះដូងអញ្ចឹងក៏ថាបានតែខ្ញុំម្នាងមកសុំសេចក្តីសម្រេចចិត្តពីនាងតាមប្រឡងរេថ្មីថ្មីមិនតាន់ដឹងអីផងខ្ញុំមិនអាចសម្រេចបានទេលោកនាងមិនអាណិតបងប្រុសនាងទេហ៎រដ្ឋាចង់ស្ដីទៅដឹងបូនស្រីខ្ញុំណាតែម្ដាយខ្ញុំមិនព្រមគាត់ថាចាំខ្ញុំមានប្រពន្ធរួចសិនត្រៃលោកដឹងថាបរដ្ឋាគាត់មានប្រពន្ធរួចទៅហើយមិនក៏លោកចង់លើប្អូនស្រីឲ្យទៅគាត់ទៀតអូអារឿងស្នេហាអ្នកណាទៅហាមឃាត់ចិត្តគេទៅកើតនាងតែបើឃាត់គេមិនបានទៅហើយមានតែគិតគូ
ឲ្យវាសំរុំទៅចុះលោកមានបានគិតដល់ប្រពន្ធគាត់ត្រឡប់មកវិញទេអូរដ្ឋាគេធានាថាទោះបីជាប្រពន្ធគេមកក៏គេមិនចោលប្អូនស្រីខ្ញុំដែរណានាងអើយមនុស្សប្រុងប្រពន្ធទៅចោលយូរធ្វើម៉េចទ្រាំនៅម្នាក់ឯងកើតត្រូវតែរងញីអាយអញ្ចឹងហើយតែបើបានហើយញីឯណានឹងចោលទៅវិញកើតមិនអញ្ចឹងរឿងនឹងតូចគាត់ជាអ្នកដោះស្រាយចុះចំណែកលោកសុំលោកតរនារីណាផ្សេងទៀតទៅព្រោះខ្ញុំមានសង្សារប្រចាំចិត្តរួចទៅហើយឈប់សិនណានាងណានាងមានសង្សាររួចហើយមែនទេខ្ញុំផលលោកបានប្រយោជន៍អីទៅគេធ្វើអីដែរណានាងអីក៏មានសំណាងជាងខ្ញុំម៉េចចាដុកទ័រចំនួនខ្ញុំអឺការរួចយើងសម្បកតរៀនយកឯកទេសឯបរទេសទាំងពីរនេះខ្ញុំសុំជូនពរណានាងធ្វើម៉េចខ្ញុំមកផំចាំពឹសមិនតាន់គេណានាងអឺខ្ញុំសុំជំរាបលាណានាងសិនណាចាំសុំអញ្ជើញសុំឲ្យលោកមានប្រពន្ធហើយស្អាតលើសខ្ញុំទៅទៀតខ្ញុំមានរឿងមួយចង់និយាយជាបរដ្ឋាឯងតែនិយាយចឹងអាដាឯងមានរឿងអីឯងគេរឿងយើងរឿងយើងយ៉ាងម៉េចខ្ញុំមិនបាច់រៀបរាប់ឲ្យវែងឆ្ងាយតទៅទៀតទេប៉ារដ្ឋាឯងនឹងខ្ញុំមិនមែនជាគូប្រេងនឹងគ្នាទេតែបំនឹងខ្ចប់ជុះអីចាំរញឲ្យយើងរៀបការជាមួយនឹងគ្នាហើយរស់នៅជាមួយគ្នាសោះក៏ក្រោះបែបនេះ2ឆ្នាំហើយដែលខ្ញុំរស់ជាបំរើដាច់ខែរបស់រដ្ឋាឯងមិននឹកស្មានថាអំពើល្អរបស់ខ្ញុំនៅតែលុបបំបាត់ស្លាមគំនុំអតីតកាលរបស់យើងសោះខ្ញុំយកចិត្តរដ្ឋាឯងអស់ហើយពេលនេះគឺខ្ញុំសុំរដ្ឋាឯងត្រង់ត្រង់ត្មងគឺសុំលែងលះគ្នាហើយរដ្ឋាឯងក៏មានសេរីភាពពេញលេញក្នុងការជ្រើសរើសរកភរិយាថ្មីដែរចំណែកខ្ញុំក៏មានសិទ្ធិធ្វើអ្វីៗទៅណាតាមចិត្តខ្ញុំចង់ឯផ្ទះនេះគឺជាផ្ទះដែលឪពុកម្ដាយយើងចង់ដៃឲ្យបើរដ្ឋាឯងមិនពេញចិត្តនឹងនៅទេចង់ចោះចេញខ្ញុំនឹងចេញប្រាក់ពាក់កដាលឲ្យរដ្ឋាឯងវិញបើរដ្ឋាឯងពេញចិត្តនឹងនៅទីនេះខ្ញុំនឹងចោះចេញដៃអត់ទៀមទាអ្វីឡើយទុកដូចជាខ្ញុំចောက်ដៃអរថាឯងទៅចុះថ្ងៃច័ន្ទនេះយើងទៅអញ្ជើញប៉ាម៉ាក់ទៅសាលាសង្កាត់ទាំងអស់គ្នាដើម្បីធ្វើការលេងនេះខ្ញុំចង់សួរអដាឯងថាហេតុអីក៏អដាឯងចង់លេងខ្ញុំរឿងនេះរថាឯងមិនបាច់សួរខ្ញុំទេរថាឯងសួរខ្លួនឯងទៅមើលរឿងទាំងនេះអដាយមានបានជម្រាបប៉ាម៉ាឲ្យដឹងហើយនៅនៅទេចាំយើងដាច់ស្រេចគ្នាសិនយើងគួរនិយាយគ្នាណាមិនចាំបាច់និយាយច្រើនទេខ្ញុំយកចិត្តរថាឯងអស់ហើយតែអដាយយល់ច្រឡំហើយមិនច្រឡំទេ2ឆ្នាំហើយដែលវិជ្ជាស្គាល់ខ្លាំងប្រមាថរថាឯងច្បាស់ណាច្បាស់តែច្បាស់លើផ្លូវខុសទេអដាយដាក់ចិត្តឲ្យស្ងប់សិនហើយកុំឆេវឆាវស្ដាប់ខ្ញុំនិយាយខ្លះផងហោះបែរហេតុថាមិនបាច់និយាយច្រើនទេម៉េចបានជាត្រូវហួរឥឡូវខ្ញុំសុំសួរអដាឯងតែមួយម៉ាត់ទេថាអដាឯងមានសង្សារទៀតហើយមែនទេកុំចោទខ្ញុំផ្ដេសផ្ដាសប្រាប់ថាឯងទេដែលផ្ដេសផ្ដាសក្នុងរឿងនេះអដាឯងច្បាស់ថាខ្ញុំអញ្ចឹងមែនទេចង់ថាខ្ញុំប្រកែករថាឯងឬមើលកែបនៃរបស់ខ្ញុំវាអត់ប្រស្រ័យអដាឯងឃើញវាច្បាស់មែនហើយប៉ុន្តែខ្ញុំគ្រាន់តែប្រាប់អដាឯងយ៉ាងខ្លីថាខ្ញុំធ្វើនេះក៏ដើម្បីអដាឯងតែប៉ុណ្ណោះ
អាដាកុំនឹងដឹងរឿងនេះនៅថ្ងៃក្រោយតែខ្ញុំនៅតែចាំទុកខ្លួនខ្ញុំថាខ្ញុំជាប្តីអាដាឯងតដែលរដ្ឋាឯងមិនមែនជាប្តីរបស់ខ្ញុំទេអូប្រុសនឹងស្រីរៀបការហើយមិនមែនប្តីប្រពន្ធនឹងគ្នាទេរដ្ឋាឯងចង់តាមយកតាមខ្ញុំដល់ណាទៀតប្តីប្រពន្ធនៅជាមួយគ្នាសត្វយកកម្មពីគ្នាអញ្ចឹងណាហើយកុំបាញ់និយាយកុំឲ្យវាឆ្ងាយទៀតខ្ញុំសឹមសួរជាចង់ក្រោយថាតើថ្ងៃច័ន្ទនេះរដ្ឋាឯងទៅធ្វើពាក្យលែងលះគ្នាទេប្រាប់ពីបំណងអាដាឯងតាមអាម៉ាត់មកខ្ញុំសុកចិត្តភ្លាមចាំពេលនោះចាំនិយាយគ្នាតែមួយដើម្បីឲ្យប៉ាម៉ាក់យើងទាំងអស់គ្នាដឹងថាតើខ្ញុំសុំលះរដ្ឋាឯងខុសឬត្រូវតាមខ្ញុំយើងគួរនិយាយគ្នាឲ្យដាច់ស្រេចសិនខ្ញុំក៏មានរឿងមួយចង់សួរអាដាឯងដែរមានរឿងអីទៅរឿងពូអាដាឯងប្រុងប្រៀបរៀបចំជប់លៀងនោះអីចុះវាមានរឿងអីតាក់ទងដល់រដ្ឋាឯងអាដាឯងជាប្រពន្ធខ្ញុំណាទោះជាអាដាឯងចង់លែងលះខ្ញុំក៏កាសលែងលះគ្នាត្រូវធ្វើនៅថ្ងៃច័ន្ទឯនោះអាយស្អែកខ្ញុំនៅមានសិទ្ធជាប្តីអាដាឯងនៅឡើយដូច្នេះអាដាឯងมันអាចទៅដោយគ្មានខ្ញុំនោះបានទេស្អីក៏បោះក្រាស់ម៉េចព្រោះប៉ាម៉ាក់គាត់សួរថាតើអាដាឯងប្រឡងនោះយ៉ាងម៉េចទៅហើយម៉េចក៏មិនជំរាបគាត់មួយម៉ាត់សោះអញ្ចឹងចោះរថាឯងម៉េចក៏មិនជំរាបគាត់ផងទេអោះអោះខ្ញុំជំរាបគាត់ថាម៉េចបាអាដាឯងមិនប្រាប់ខ្ញុំមួយម៉ាត់ផងតែខ្ញុំជំរាបគាត់ថាអាដាឯងនឹងតែជំរាបគាត់នៅល្ងាចនេះអឺរឿងយើងមិនតាន់ដាច់ស្រេចយ៉ាងណាទុកនិយាយគ្នានៅពេលក្រោយអ្នកណាក៏ដឹងថាដាឯងជាប្រពន្ធខ្ញុំដែរក្នុងពិធីអបអរជ័យលាភីរបស់ប្រពន្ធហើយប្តីមិនទៅចូលរួមតែកិត្តិយសអ្នកណាអាដាឯងគង់តែបានដឹងពីចិត្តខ្ញុំនៅពេលក្រោយពីឆ្នាំកន្លងមកនេះចំពោះខ្ញុំមិនគ្រប់គ្រាន់ណាស់ទៅហើយតាំងពីរៀបការរួចយើងមិនដែលបាននិយាយគ្នាដោយស្ងាត់ស្ងាត់តែពីអ្នកដូចនេះទេពេលនេះយើងនិយាយគ្នាតែហាក់ដូចជាប្រើភាសាពីរផ្សេងគ្នាទៅវិញប្រាប់ថាឯងចង់និយាយពីអីហ្នឹងអាដាឯងនិយាយរកខ្ញុំមុនណាហាក់ដូចជាអាដាឯងសុកចិត្តចាញ់ខ្ញុំហើយដូច្នេះគួរតែស្ដាប់ខ្ញុំបកស្រាយខ្លះផងហើយខ្ញុំក៏មិនអាដាឯងចាញ់ដែរគឺខ្ញុំទេដែលខំខ្ញុំមិនចង់ឈ្នះទេប្រាប់ថាឈ្នះចាស់ខ្ញុំសុកចិត្តចាញ់ព្រោះតែរៀងចង់យកឈ្នះចាញ់នេះហើយដែលធ្វើឲ្យយើងទាំងពីររស់នៅយ៉ាងសោះក៏ក្រោះយ៉ាងនេះឥឡូវយើងលមុំជំរុះឲ្យអស់នៅភាពល្អកកនេះហើយចាប់ផ្ដើមកសាងសុភមង្គលឡើងវិញយើងឆ្នៃអនុសាវរីយ៍ដ៏ជូរចត់ឲ្យទៅជាអនុសាវរីយ៍ដ៏ផ្អែមល្ហែមថ្ងៃនេះខ្ញុំរវល់មានការមិនបាននៅផ្ទះធ្វើបាយញ៉ាំតិចអូជីក្រាន់តាមម្នាក់ឯងឆ្លោះគ្នាដែរម៉ាអើឲ្យតែមិនចេះឆ្លោះគ្នាម៉ាក់អរណាស់ទៅហើយគិតតែប៉ាម៉ាក់ក្មេកឯងកំពុងតែចង់បានចៅណាយគ្នាផ្លូវទេម៉ាក់ម៉ាក់គាត់ចង់បានចៅឲ្យគាត់រកប្រពន្ធមួយទៀតឲ្យកូនគាត់ទៅជីនិយាយប្តីផ្ដាស់អញ្ចឹងប្រយ័ត្នប្តីឯងលើគេខឹងងាប់ហើយប៉ុណ្ណឹងខឹងដែរក្រែងម៉ែគាត់ចង់បានចៅចំណាយកូនកូនបានធ្វើសបត់ផ្លែងភ្លាមជីកូននេះមកឲ្យឈប់និយាយពាក្យនេះទៀតឬទេរឿងលែងលះគ្នាវាល្អណាស់ទៅឯគេមិនដែលប្រសើរស្រីលែងប្តីនោះទេម៉ាក់ឧបមាថាកលៈទេសៈដំរីតើវាយ៉ាងម៉េចទៅវិញប្តីប្រពន្ធមានរឿងបន្តិចបន្តួចគេអត់ឱនឲ្យគ្នាគេសម្បោះសមួលគ្នាមិនមែនស្អីបន្តិចលែងគ្នាដោយឯងថានោះទេ
นังแบบลูกนี่แมนแต่ไหนนางว้าไอ้ย่อยละหอยคมลูกใสแม กระดานบาดลูกเราไอเมตนาเต้ปรักไหมบาดขยมอัดดังได้พวกขยมเติมเบาปีบสาเสียแต่เคยลาลูกพ่อช่วยมาดาวปิงกาลเต้มาเนี่ยขยมอัดดังกดมาดังเก่งเด็ดดังมื้อละดาก้นยัยมามื้อให้ไอ้บ้านจิตก้นหอหืองเลงแลกนี่ระเบียบนี้หืมมันได้อัดเรียงให้จังเลงนี่เต็มไหมคลวนไอ้เมียนใส่ให้ปราปูมาไอ้มาใจจังก้นไอ้ครวนเกมังไงมังไงในแต่เตะใส่ไม่กระทือไปด่างจังหรอกผมเชื่อมันปฏิมาก้นได้ชอบเตะมายกพองยกมันได้แม่นแต่ทำไมมันได้สกอตเตะมาดองนาตีเจียงมาใครไอ้เตะไปแต่เตะใส่แม่นนะแม่ก้นอัดกระหอบมาตีนะเต้ตามเป็นโดยมาดังเสียมเชียงมาคายมานิ้งก้นแต่ยามใบเตียงมาปลัวอ่อนดาจัดประลองรถท้าแต่ใบเตียงมาแม่นนะช่องจังอาดาตำเนกการเตียงเปรย์ประลองตาอาดามันยลจัดก้นซ้อปลุกกิมินสังสารทำไมลุยสมบูรณ์ตรีนบอร์ติจมวยขณีตีนน้ำมะยี่แต่ปนังคนไอเมียนใส่บำรังจอสได้แต่ดังเรียบก้ามาจอดเกตเวงจอดได้สมบุตรเองจังสมบุตรไอ้น้าไม่ก็มาเหมือนดังกี่ทัวร์แต่งพาสปอร์ตีนะมาเมื่อโกนลวยตกชุนปานหลังมาเมื่อจีพอตังอาดาไม่ก็โกนทัวร์อย่างนั้นเรื่องนี้สมะปาก้มจะลำทาก้อนรัตนานุอัดซะให้ก้อนกับเมียนแตะตองนึงเนี่ยนาได้ปันตายเรื่องก้อนเรื่องไอ้ก้อนยีเพียบมะมะมือแม่บอระท้าก้อนอัดสลังก้อนเต้ตั้งปีการรวยก้อนกอดยางไหมก้อนมันดาวรวมมารู้จมวยก้อนมาดองนาเต้แต่ถ้าเรื่องไอ้บ้านจะไอ้รวมรวมรวมจมวยปะปนจังตาบ้านจะมักเมียนเจ้าหนึ่งกี่มาตลอดจังจะน้องเพลงตลอดมาวยยังไม่เตียนคนไอ้ยิ่งเพียบมาไอ้อ้อมมามือมันตายปนเนาะกอดปะดาสไลไปชื่อจัดก่อนหายกอดปะดาไอ้เกเมื่อไงก่อนเตียนมันจังรัฐาคนไอ้เพื่อนจังมันซ้อมเต้นนะไอ้แล้วคนซ้อมโตจมพวกกำหอได้คนโทรเล่นชีลาบายจมกวนนี่สมมาช่วยยายประปนก้นพองก้นสัญญาธามันทั่วอันดาต่อเช็ดเทียดไรอัดดาละมอมอัดเอาในประใดให้ก้นอันดาบองสมโตเรื่องไรเตียงไรจำบองในยายปราบอ่อนอันดาอันเลยมาไอ้ตั้งปีเนี่ยโซซูนึงคณีเป็นหายปัสปอนนี้มาให้เจ้าเลยนะตายก่อนมาเลยไปมาเลยมาไอ้มาชมให้เจ้าเลยมาให้บ้างก่อนเออแต่ให้เจ้าเยอะเยอะมาชิ้นยังเป็นมา
ប់ណាស្អប់ណាប្រអីមករឹងលឺប្រយ័ត្នអូនខឹងហើយលើហើយឲ្យអូនវិញមកណាប្របងអើយខ្ញុំហាយកាលឲ្យឯងសារជីវិតទុំវាធ្វើវ័យប្រលឹងមានស្នាឃើញទៅនាំតែរកក្នុងចិត្តបើយើងព្រមព្រៀងត្រូវរើគ្នាប៉ិនអូនហើយអានិតនឹងដល់ទូបងថ្ងៃនេះថ្ងៃជ័យថ្ងៃល្អអានអានជុំណែវបសាអូនហើយនឹងមកថ្ងៃយើងតាមអើយរីរាយក៏ទូជាថ្ងៃបងរស់របស់ម៉ាក់ប៉ាសូមអរទេវតាអ្នកតាព្រៃភ្នំជួយឲ្យស្មៃខ្ញុំសុខសំប្រកជាយងស្នេហ៍កាលណាជួយចិនត្រូវបងយើងឆ្លោះចាំស្មោះសោះរហូតដល់លោកស្រីគេទូរស័ព្ទពីក្រសួងមកហៅលោកផងម៉ាក់អញ្ចឹងទូរស័ព្ទទៅប្រាប់គេវិញថាគាត់ទៅផ្ទះប៉ាម៉ាក់គាត់បាត់ហើយតែឡានលោកផងនៅក្នុងការ៉ាស់បាទរដ្ឋាការកើតអីនឹងរដ្ឋាការកើតអីនឹងយ៉ាងម៉េចនឹងហេខ្ញុំទេទុកឲ្យខ្ញុំស្លាប់ចុះកុំនិយាយអញ្ចឹងប្រាប់ថាឯងកើតអីប្រាប់ខ្ញុំមកមើលអត់កើតអីទេតែខ្ញុំចង់ស្លាប់ប្រាប់ថាឯងមានញ៉ាំថ្នាំអីទេញ៉ាំថ្នាំនេះមកគ្រាប់តាមិនបាច់ទេអត់ញ៉ាំទៅទុកឲ្យខ្ញុំស្លាប់ចុះ
ស្រួលជាងកុំឲ្យទៅមុខទៅមាត់អាដាឯងស្លាប់ទៅវិលមកល្ងាចវិញណានេះឆ្នាំនេះលេបទៅខ្ញុំអត់ចង់រស់ទេទោះខ្ញុំរស់ក៏គ្មានន័យដែរផាត់អីចុះអាណាឯងចង់លែងខ្ញុំធ្វើអីញ៉ាំឆ្នាំនេះសិនទៅចាំខ្ញុំប្រាប់បើមិនញ៉ាំទេខ្ញុំមិនប្រាប់ទេណាបងមកមើលអូនសុំបុត្រានបរទេសជាមួយនរណាតើម្នាក់ឯងចុះសង្សារអូនអត់ទេបើយើងគង់តបាយគ្នាតដែលខំចាក់ថ្នាំឲ្យបងរស់បានប្រយោជន៍អីទៅថាម៉េចនិយាយស្ដាប់គ្នាមិនបានអញ្ចឹងរស់នៅជាមួយគ្នាមិនកើតអញ្ចឹងសន្យានឹងបងមកថាអូនឈប់ទីលែងបងទៀតហើយមិនមិនសន្យាទេបើអូនផលបងមកនឹងលួចលេបថ្នាំឲ្យតលស្លាប់មកខ្ញុំមិនឲ្យស្លាប់ប្រថាយលេបយ៉ាងម៉េចក៏មិនស្លាប់ដែរអាយ៉ាអូឃើញទេប្រយ័ត្នខុសស្រោមណាដោះកូនតិចទៅបងលីមចូលនេះញ៉ាំតិចទៅឲ្យឆាប់មានកម្លាំងអង្គទៅលុបពីតាស៊ីវិលណាណងាយណែមិនក៏ធ្វើអញ្ចឹងគេគ្រាន់តែនិយាយលេងផងមិនបានទេខ្លួនឯងចង់ទៅលុបណាស់ទៅគេនិយាយស្រួលញ៉ាំទៅដោះកូនអស់មួយកែនេះហើយតិចទៀតទៅបបមួយចានខ្ញុំឈប់ទៅណាទៀតហើយអូយល់ប្រងហៅបងឲ្យពីរស់ជាងនេះបន្តិចបានទេហើយស្រោមនេះអស់ស្មើបានដែរប៉ាជាមក10យប់តែអូនបន្តមួយទៀតអូយប់នេះអូនគេងកំដរបងមែនទេឡើងហើយអាដុកតែដូចអូនអ្នកជំងឺបងមិនខ្លាញ់នឹងទុកដៃមួយចំហៀងនេះជូនអូនសម្រាប់ធ្វើជាខ្នើយយាមស្រោមនេះទេអើអូបរាជំរាបសួរម្ដងចាជំរាបសួរអ្នកបងចាអញ្ចឹងអង្គុយលេងសិនចាអូអូយស្អាតណាស់តាំងនេះតោះថាឯងឈឺតាំងពីថ្ងៃណាដែរអូខ្ញុំក្រុនចាប់តាំងពីមកបងគេវិញណាមើលតែខ្ញុំដែរទៅដល់ផ្ទះវិញអាប្រុសក្តៅខ្លួនចុះទៅពេទ្យទាំងយប់ជេងចាអរគុណជំរាបសួរមកអ៊ំស្រីទៅកោញៀបសួរមកអ៊ំចាក្មួយប្រុសស្អាតណាក្មួយចូលរៀននៅណាអូមិនងាយឆ្លើយទេកូននេះទៅណាមកណាមិនដែលយកមាត់ទៅតាមទេសូមអភ័យទោសនៅអំពើឆ្កមឆ្កងរបស់ខ្ញុំម្ដាមរករឿងនឹងរដ្ឋាចុះពួកគេជាអ្នកផ្ដាំឲ្យខ្ញុំធ្វើអញ្ចឹងទោះពេលអ្វីអ្វីគ្រប់យ៉ាងឲ្យគេទទួលជំនួសខ្ញុំចុះតិគៀខ្ញុំមិនទាន់បាត់ឈឺផងណាយកុំរំខានគាត់អីគាត់
ទៅងើបពីឈឺផងណាតោនយើងត្រឡប់ទៅវិញអូណែជំរាបលាសិនណាបងជំរាបសិនណាលាសិនណាបងកូនអង្គុយចុះវិញទៅឲ្យដឹងថាខ្លួនបងឯងនឹងឈឺផងអីយ៉ាអីយ៉ាហេតុអីក៏បងឯងលេងល្បែងនឹងជាមួយនឹងអូនឆាប់ប្រែភ្លាមអូនឯងចំាច់កោបងយ៉ាងនឹងឲ្យបងនិយាយមិនកាត់និយាយឬក៏មិននិយាយកុំស្លាប់បងមិនតន់ចង់ស្លាប់ទេអោប្រពន្ធមិនតន់ឆ្អែតបងអូបងលែងបងយោចាំភ្លាមហេតុអីក៏សង្សារបងឯងជាប្រពន្ធរបស់បូរ៉ាទៅវិញអាយោឆ្លើយភ្លាមមកសួរអញ្ចឹងបងប្រមាថឆ្លើយណាបើសួរថាហេតុអីក៏បងខ្ចីប្រពន្ធបូរ៉ាមកបដាទៅវិញដូចស្រួលឆ្លើយជាងអូអាយោមកបងគ្រាន់តែខ្ចីគេសាលោមើលចិត្តអូនតែប៉ុណ្ណោះតាអាយោអត់ជឿទេបងឯងនេះអនៅក្នុងបន្ទប់តាពីរនាក់តិចតិចអស់បងឯងសាកចិត្តអត់ដែរឯងណែបដាតែហ៊ានឲ្យបរាគេបាញ់បាយសន្ទះក្បាលទៅហ៎បងឯងនេះធ្វើបាបចិត្តអូនណាស្លាប់ហើយតែជាបងធ្វើបាបចិត្តអូនទៅវិញបងតែញ៉ាំបាយផ្ទះម៉ាក់មួយខែមែនទេហ៎នេះណាប្រាប់អូនមិនចាំបាច់ញ៉ាំណាប្រាប់ទេអូនយកសពណាយ៉ាអូនចង្កួតកប្លែងលេងច្រើនណាស់អន្តាបងមិនជាអូនយកសពមែនណាអូនយកសពថាយើងលែងគ្នាមិនដាច់ឥឡូវលែងមិនដាច់មែនទេទំនាយអូនត្រូវតែបានធ្វើជាប្រពន្ធរបស់បងអញ្ចឹងណាលោកស្រីវិជ្ជមណ្ឌិនតើខ្ញុំអាចទៅធ្វើការបានទេថ្ងៃច័ន្ទនេះចាលើអញ្ចឹងតែថ្ងៃនេះក៏បានដែរបានថ្ងៃនេះទៅធ្វើការនៅបរោមិនទាន់បានទេតែបើធ្វើកិច្ចការផ្ទះអាចធ្វើបានភ្នែកនឹងបកកាយសម្លក់សម្លឹងតាំងពីដើមទីណែហើយដាញ់នឹងបកកាយហែកអាវបងហែកសុភៅហើយឥឡូវហែកបេះដូងឲ្យខ្ទេចខ្ទីទៀតហើយដៃនេះបកាយគូរូបអូនលៀនភ្នែកដោះចកមធ្លាក់អណ្ដាតរួចក៏ធ្លាប់ធ្វើចោលលួចមេរៀនអូនទៀតណាទេបងឯណាទៅមានដៃមានជើងលួចគេនឹងបងដូចឆ្ងល់ដែរនេះគ្រាន់តែប៉ុណ្្នឹងក៏អូនខឹងនឹងបងដែរអឺបងឯងការលើកកំប៉ុងឆ្នាំងនរណាសរសេរដាក់ក្នុងសភៅអូនថាអូនជាប្រពន្ធរបស់បងដូចមកដល់ទេខ្ញុំតាំងគ្រូទាយឲ្យបងណាឥឡូវដូចគ្រូទាយហ្មងការលើកក្នុងបន្ទប់ទី2អ្នកអាស្រីបែរអញ្ចឹងដែរហើយមើលទៅបងឯងនេះខូចណាស់ឲ្យបរិះមកញ៉ែគេអត់ឈឺក៏ហក់ថាឈឺអូនដឹងពុតបើតែចាក់ឆ្នាំជំនួយកម្លាំងឲ្យហើយបងឯនេះវិញខំប្រឹងខ្ចីប្រពន្ធមកបដាឲ្យអូនខឹងទៀតអូនខឹងខ្លាំងពេកក៏កុហកថាមានសង្សាររៀននៅពេទ្យជាមួយគ្នាទៅបងភ័យស្ទើរសន្លប់តាមពិតបងមិនជឿថាអូនដាច់ចិត្តទៅចោលបងដែរទើបបងខំទ្រាំអត់បាយឲ្យឈឺអញ្ចឹងបងឈឺនឹងពុតទេអ្ហ៎អត់ពុតអីទេតែបងធ្វើឲ្យឈឺហេធ្វើឲ្យឈឺបងឯងនឹងមិនចេះអស់ល្បិចទេហ៎អេកំប្រយ័ត្នលបណាលបអីក៏លបទៅប្រពន្ធដុកទ័រស្រាប់បានឈឺនៅក្បែរដុកទ័រកាន់តែប្រសើរទៅទៀតហើយអូនឯងត្រង់មកតាដល់ថ្ងៃណាទៅឈប់សាឡបងចិត្តអូនអត់ចាំថ្ងៃណាទៀតទេគឺថ្ងៃនេះត្មង
ឹងទេបងតែងតែចោទសួរថាតើថ្ងៃណាទើបយើងបានរួមគ្នាជាមួយគ្នាថ្ងៃណាទើបអូនព្រមយល់ចិត្តបងថ្ងៃណាយើងនឹងបានរួមរស់ជាមួយគ្នាឥឡូវចម្លើយទាំងនេះបងបានទទួលពីអូនក្នុងថ្ងៃនេះហើយក៏ប៉ុន្តែនៅមានរឿងមួយទៀតដែលប៉ាម៉ាក់យើងតែងតែចោទសួរអឺរឿងអីតើតើថ្ងៃណាបងរកចៅមួយជូនគាត់បានសំណួរនេះបងនឹងនាំអូនទៅឆ្លើយជូនគាត ចេញមកអូននាំថ្មខ្លួនណាចាំយើងស្អាតមកចៃអ្នកចំណងនាំខ្លួនអូនឯងគ្រាន់បើចេះលេងម្ដងបានពីរកុំអីប៉ាម៉ាក់យើងដដើមគ្នាស្លាប់ហើយនិយាយអីអញ្ចឹងទេបងយើងមិនត្រូវគ្នា2ឆ្នាំមានទឹកខាតឯណាបានដោះទៅ2តោះជប់សិនរាប់ថាម៉ាក់គិតត្រឡប់ទៅវិញហើយណាកូនបញ្ញាប់អញ្ចឹងទៅម៉ែម៉ាក់ម៉ាក់គិតយកកូនខ្ញុំទៅម៉ែណាម៉ាក់យកអាចៅនេះឯអ្នកដំឡងយកអាចៅនោះទុកឲ្យឯងទាំងពីរធ្វើកំមុំកំឡោះឲ្យឆាប់បានពីរទៀតណាណែម៉ាក់ទៅវិញហើយណាចាតតអ្នកដំឡងចាអេរដ្ឋាប៉ាយកឡានទៅហើយណាបានលោកប៉ាតតតតយីតតអឺចៅតាមកយី